បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទអញ្ចឹងស្វាគមន៍មកកាន់ Channel SMS Earning App ក្នុងថ្ងៃនេះគឺខ្ញុំសូមលើកយកនៅកម្មវិធីមួយដែលជាកម្មវិធីឆ្លើយទៅនឹងសំណួរឬក៏គេហៅថា survey ក៏បានដែរបាទកម្មវិធីនេះគឺជាកម្មវិធីមួយដែលសួរពាក់ព័ន្ធទៅនឹងស្ថានភាពបច្ចុប្បន្ននៅក្នុងបទូទាំងពិភពលោកតែម្ដងបាទដូចជាជំងឺ Covid បាទដូចជាជំងឺផ្សេងផ្សេងច្រើនមែនទែនបាទហើយវាជាកម្មវិធីមួយដែលបង្កើននៅចំណេះដឹងយើងផងហើយបងប្អូនអាចរកលុយជាមួយនឹងកម្មវិធីនេះផងដែរកម្មវិធីនេះគឺយើងអាចមានវិធី2យ៉ាងក្នុងការយកលុយមកប្រើគឺទី1បងប្អូនអាចដកលុយតាមរយៈកាបូបលុយ Payoneer សំទោស Payoneerហើយនឹងទី2គឺបងប្អូនអាចយកវាមកទិញកាតទូរស័ព្ទបានដែលកម្មវិធីនេះពីមុនមកគឺយើងអាចទិញកាតទូរស័ព្ទបានចាប់ពី1ដុល្លារឡើងទៅប៉ុន្តែឥឡូវនេះគឺមានការផ្លាស់ប្ដូរគឺតើតើបងប្អូនរករហូតដល់ទៅ5ដុល្លារទើបបងប្អូនអាចដកយកមកទិញកាតទូរស័ព្ទបានបាទអញ្ចឹងកម្មវិធីនេះគឺជាកម្មវិធីឆ្លើយទៅនឹងសំណួរបានលុយបាទហើយកម្មវិធីមួយនេះគឺខ្ញុំធ្លាប់បានធ្វើវីដេអូនៅក្នុង channel មួយទៀតហើយក៏ខ្ញុំធ្លាប់បានដកលុយយកមកទិញកាតទូរស័ព្ទបានផងដែរបាទអញ្ចឹងកម្មវិធីនេះគឺមានឈ្មោះថា Premise បាទ Take Photo Earn Money បាទអញ្ចឹងកម្មវិធី Premise នេះគឺជាកម្មវិធីមួយដែលកើតឡើងនៅក្នុងប្រទេសអាមេរិកបាទគឺជា app របស់ប្រទេសអាមេរិកអញ្ចឹងបងប្អូនអាចឆ្លើយបានជាមួយនឹងកម្មវិធីនេះបាទដោយមួយថ្ងៃឬពីរថ្ងៃបងប្អូនចូលទៅឆ្លើយម្ដងទៅបាទហើយក្នុងមួយសំណួរបងប្អូនទទួលបាន3សេនផងដែរអញ្ចឹង3សេនក៏គួរសមដែរបាទយើងគ្រាន់តែឆ្លើយសំណួរបាទទោះបីជាសំណួរនោះខុសក៏ដោយត្រូវក៏ដោយក៏បងប្អូនទទួលបានថវិកាដែរអូខេអញ្ចឹងបងប្អូនអាចចូលមកដោនឡូតតាមរយៈ Play Store ក៏បានឬបងប្អូនអាចចូលតាមរយៈ link ដែលខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូសម្រាប់ឲ្យបងប្អូនយកមកដោនឡូតបាទអូខេអញ្ចឹងនៅពេលដែលបងប្អូនចុចតាមរយៈ link ឬក៏បងប្អូនចូលតាមរយៈ Play Store បងប្អូនគ្រាន់តែវាពីថា Premise បាទវានឹងចេញជាទម្រង់បែបនេះឲ្យបងប្អូនហើយបន្តមកបងប្អូនចុច install យកតែម្ដងមកបាទពេលដែល install ចប់បងប្អូនអាចចុច open បាននៅត្រង់កន្លែងនេះបាទចុច open មកបាទបន្តមកទៀតគឺវានឹងឲ្យបងប្អូនទៅធ្វើការ sign up ឬក៏ login អញ្ចឹង login គឺសម្រាប់អ្នកដែលគាត់បានទៅធ្វើការចុះឈ្មោះពីមុនរួចមកចំពោះ sign up គឺយើងសម្រាប់តែអ្នកដែលចុះឈ្មោះថ្មីថ្មីបាទអញ្ចឹងសម្រាប់យើងដែលមិនទាន់មានធ្វើការ login ឬក៏មិនទាន់បានចុះឈ្មោះពីមុនមកបងប្អូនចុចពាក្យថា sign up ប៉ុន្តែមុននឹង sign up បងប្អូនអាចមើលព័ត៌មានបន្ថែមទៀតពាក់ព័ន្ធទៅនឹង premise ដោយបងប្អូនគ្រាន់តែគលីសវាមកស្ដាំមកនេះដើម្បីឲ្យយើងអាចមើលព័ត៌មានបន្ថែមទៀតអញ្ចឹងណាបាទនេះគឺសិតតែជាព័ត៌មានបន្ថែមទេបាទអញ្ចឹងបងប្អូនអាចមើលបានណាហើយបន្តមកក្រោយពីបងប្អូនមើលរួចហើយបងប្អូនអាចចុចពាក្យថា sign up បាទនៅពេលដែលបងប្អូនចុចពាក្យថា sign up គឺវានឹងឲ្យបងប្អូនជ្រើសរើសនៅរបៀបក្នុងការ sign up ពីរយ៉ាងទី1គឺបងប្អូនអាចសាញ់អាប់តាមរយៈ Facebook ហើយទី2បងប្អូនអាចសាញ់អាប់តាមរយៈ Google បាទអញ្ចឹងមួយណាក៏បានណាបងប្អូនអាចសាញ់អាប់បានអញ្ចឹងខ្ញុំសូមមកធ្វើការសាញ់អាប់តាមរយៈ Google ចុះបាទអញ្ចឹងខ្ញុំចុចលើ Google មកគឺខ្ញុំវានឹងបង្ហាញនៅ email របស់យើងទាំងអស់តែម្ដងបាទបើសិនជាបងប្អូនមាន email តែមួយទេគឺវាបង្ហាញតែមួយទេបើមាន2បង្ហាញ2បើមាន3វាបង្ហាញ3ឲ្យយើងតែម្ដងបាទអញ្ចឹងខ្ញុំសូមជ្រើសរើសយក email មួយដើម្បីទទួលការយកទៅ sign up បាទក្រោយពីយើងបានចុចលើ email រួចមកគឺវានឹងចេញជាទម្រង់បែបនេះហើយទម្រង់នេះគឺវាទាមទារឲ្យបងប្អូនចុចពាក្យថា agree ណា I agree អញ្ចឹងបងប្អូនចុចពាក្យថា I agree ដើម្បីបន្តទៅមុខទៀតបាទអូខេអញ្ចឹងបន្តមកទៀតគឺវាទាមទារឲ្យបងប្អូនចែករំលែកនៅតំបន់របស់យើងណាបាទ your location គឺតំបន់របស់យើងអញ្ចឹងបងប្អូនចុចពាក្យថា share location ទៅគឺវានឹងបាទស្វែងរកទីតាំងរបស់យើងទៅតើទីតាំងរបស់យើងនៅកន្លែងណាអញ្ចឹងទៅបាទអញ្ចឹងបន្ទាប់មកពេលដែលបងប្អូនចុចទៅគឺវានឹងឲ្យបងប្អូនជ្រើសរើសបាទទី1គឺ allow all the time ហើយទី2គឺ allow only while you see the world the app ហើយនឹងទី3គឺ deny បាទអញ្ចឹងយើងចុចពាក្យថា allow all the time អញ្ចឹងមកបាទអញ្ចឹងបងប្អូនចុចនៅត្រង់កន្លែងនេះបាទដើម្បីឲ្យវាបង្ហាញទីតាំងឲ្យយើងអញ្ចឹងណា
បាទយើងបន្តមកទៀតបងប្អូននៅក្រុមនៅចុចភាកថា allow មកបាទយើងចុចភាកថា allow បន្តទៀតមកបាទហើយបន្តមកគឺវានឹងឲ្យបងប្អូននៅធ្វើការ get start បាទ get start មានថាបងប្អូនចាប់ផ្ដើមរកលុយជាមួយនឹងកម្មវិធីនេះសិនណាបាទអញ្ចឹងបងប្អូនអាចមើលនេះគឺជាតំបន់ដែលគេបានស្វែងរកឲ្យពីកម្មវិធីនឹងគឺតំបាយក្នុងប្រទេសកម្ពុជាគឺវាបង្ហាញឲ្យយើងឃើញតែម្ដងណាបាទហើយបន្តមកបងប្អូននៅចុចភាកថា get start មកបាទបន្តមកទៀតគឺបងប្អូននៅគ្រាន់តែ start test បាទមានន័យថាយើងចាប់ផ្ដើមធ្វើតេស្តជាមួយនឹងកម្មវិធីនឹងបាទនេះគឺគ្រាន់តែជាការចាប់ផ្ដើមទេយើងមិនទាន់បាននឹងការឆ្លើយសំណួរនៅឡើយអញ្ចឹងណាបាទអញ្ចឹងបងប្អូននៅចុចពាក្យ start test នឹងមកបាទហើយបន្តមកទៀតបងប្អូនគ្រាន់តែចុចពាក្យថា continue មកបាទយើងចុចពាក្យថា continue បន្តទៀតហើយបន្តមកទៀតគឺវានឹងសួរអំពីតំបន់របស់យើងតើតើអាកាសធាតុនៅតំបន់របស់យើងយ៉ាងម៉េចដែរវាមានព្រះអាទិត្យវាមានពពកច្រើនវាមានភ្លៀងឬក៏វាមានព្រិលអញ្ចឹងបើសិនជាយើងមានថ្ងៃបើកមានបើកថ្ងៃខ្លាំងបងប្អូនយកពាក្យថា sunny ហើយបើសិនជាមានពពកច្រើនបងប្អូនចុចពាក្យថា cloudy ណាអញ្ចឹងខ្ញុំយក cloudy ព្រោះដោយសារតែមានពពកច្រើនបាទហើយបន្តមកទៀតគឺវានឹងទៀមទាឲ្យបងប្អូនថតរូបភាពពពកដែលវាមានច្រើននៅលើមេឃអញ្ចឹងណាយើងបងប្អូនគ្រាន់តែចុចពាក្យថា take photo មកគឺវានឹងឲ្យបងប្អូនថតយើងបងប្អូនថតមកអាកន្លែងណាដែលបង្ហាញថាវាមានពពកច្រើនអញ្ចឹងណាបាទបន្តមកបងប្អូនគ្រាន់តែចុចពាក្យ allow បន្តទៀតបាទចុចពាក្យ allow បន្តទៀតមកបាទនេះគឺខ្ញុំបានទៅធ្វើការថតឃើញនេះគឺជាកន្លែងដែលខ្ញុំថតមានពពកច្រើនអញ្ចឹងទៅបាទហើយបន្តមកទៀតក្រោយពីយើងថតរួចហើយបងប្អូនចុចពាក្យថានិចនេះចុចនិចបាទចុចនិចមកហើយបន្តមកទៀតគឺបាទវាប្រាប់ថាយើងមិនអាចធ្វើការប្រើប្រាស់នៅរូបថតផ្សេងទៀតទេបាទមួយហ្នឹងគឺសម្រាប់យើង confirm តែម្ដងអញ្ចឹងបងប្អូនចុច confirm មកបាទយើងចុចពាក្យថា confirm នេះមកដើម្បីបន្តទៅទៀតហើយនេះគឺវាស្រាវជ្រាវទៅលើតំបន់ដែលយើងរស់នៅណាបាទអញ្ចឹងវាប្រាប់កន្លែងដែលយើងរស់នៅបាទតំបន់របស់យើងនេះឃើញបាទគឺវាវារីខតនៅតំបន់របស់យើងណាបាទអូខេអញ្ចឹងបន្តមកទៀតត្រង់កន្លែងនេះគឺវាសួរយើងបន្ថែមទៀត is this weather typical for this time of year អញ្ចឹងណាអញ្ចឹងបងប្អូនអាចឆ្លើយបាទយើងយក yes អញ្ចឹងមកបាទយើងយក yes ហើយចុច next បន្តទៀតមកបាទ yes បាទហើយតមកទៀតបងប្អូនចុច continue មកបាទចុច continue តទៀតបាទហើយពេលដែលបងប្អូនចុច continue ទៅគឺវាឲ្យបងប្អូនធ្វើការ submit ណាបងប្អូនចុច submit មកបាទហើយបន្តមកបងប្អូនចុចពាក្យថា ok ណា ok បាទនេះគឺចាប់ផ្ដើមហើយនៅពេលដែលបងប្អូនធ្វើតាមតំណើនឹងរួចហើយបងប្អូនត្រូវបានយើងចាប់ផ្ដើមតែម្ដងលេងជាមួយនឹងកម្មវិធីនេះបាទនេះវារៀងវែងឆ្ងាយបន្តិចណាបាទប៉ុន្តែក្រោយពីនឹងមកគឺស្រួលស្រួលទេអត់ពិបាកទេណាបាទនេះគាត់និយាយការធ្វើកិច្ចធ្វើតេស្តដំបូងណាធ្វើតេស្តដំបូងសម្រាប់ឲ្យបងប្អូនអាចរកលុយឬក៏យកលុយទៅទិញការទូរស័ព្ទតាមរយៈកម្មវិធីនេះណាបាទអញ្ចឹងឥឡូវគឺខ្ញុំនឹងធ្វើការបង្ហាញតែម្ដងពីកម្មវិធីនេះណាបាទឥឡូវខ្ញុំសូមថយទៅក្រោយតែម្ដងហើយខ្ញុំបង្ហាញកម្មវិធីនេះសម្រាប់បងប្អូនអាចរកលុយបាននេះគឺជាកម្មវិធី premise ហើយអញ្ចឹងបងប្អូនចុចនៅត្រង់នឹងមកបាទនេះគឺជាសិតតែកម្រងសំណួរតាបាទកម្រងសំណួរសម្រាប់ឲ្យបងប្អូនឆ្លើយហើយមួយសំណួរគឺបងប្អូនទទួលបាននៅ3សេនបាទ3សេនអញ្ចឹងបានច្រើនគួរសមដែរ3សេនណាបាទព្រោះយើងរកលុយជាមួយនឹងកម្មវិធីផ្សេងមកប្រើពេលច្រើនតម្រាំបានមួយសេនមួយសេនបាទហើយនេះគឺគួរតែឆ្លើយនឹងសំណួរមួយសំណួរសោះបងប្អូនទទួលបាន3សេនហើយរយៈពេលដែលបងប្អូនទទួលលុយនឹងប្រហែលជា2ថ្ងៃនេះតម្រាំគេអប្រូបាទអញ្ចឹងហើយសំណួរបាទសូមបញ្ជាក់ថាសំណួរទាំងអស់នេះគឺទោះបីជាបងប្អូនឆ្លើយខុសក៏ដោយត្រូវក៏ដោយគឺបងប្អូននៅតែទទួលបានទឹកប្រាក់ដដែលណាអូខេអ៊ំមកឥឡូវខ្ញុំសូមបង្ហាញបងប្អូននៅខាងលើនេះខាងលើគឺ survey បាទបន្តមកទៀត locate នេះគឺ location ហ្នឹងហើយមកតបាទបន្តមកទៀតគឺ explore អញ្ចឹងចំពោះកន្លែងដែលយើងរកលុយបានច្រើនជាងគេនឹងគឺកន្លែង survey ហ្នឹងហើយបាទកន្លែងស្ទងមតិហ្នឹងហើយកន្លែង location នេះត្រង់នេះគឺពាក់ព័ន្ធទៅនឹងកន្លែងថតរូបបាទពាក់ព័ន្ធទៅនឹងការថតរូបអញ្ចឹងបងប្អូនបើសិនជាមានពេលបងប្អូនថតរូបពាក់ព័ន្ធទៅនឹងកន្លែងដែលគេបានប្រាប់យើងហ្នឹងអញ្ចឹងបងប្អូនអាចមើលបានបាទ
ដូចជា currency exchange បាទរូបិយការដោះដូររូបិយប័ណ្ណអីចឹងណាបាទអញ្ចឹងបងប្អូនឆ្លើយមួយសំណួរទៅគឺបងប្អូនទទួលបាន25សេនណាបានច្រើនគួរសមប៉ុន្តែខ្ញុំកម្រណាខ្ញុំកម្រនឹងឆ្លើយជាមួយនឹងកម្មវិធីបែបហ្នឹងបាទព្រោះតែការថតរូបអីចឹងណាទម្រាំបានក៏យូរដែរណាបាទហើយបន្តមកត្រង់កន្លែង explore នេះគឺមិនទាន់មានទេបាទមិនទាន់មានទេអញ្ចឹងកន្លែងដែលសំខាន់គឺ survey ណាអូខេបងប្អូនមើលនៅខាងក្រោមសិនណាមើលទៅខាងក្រោមខាងនេះគឺកន្លែង profile បាទហ្នឹងគឺពាក់ព័ន្ធទៅនឹង profile email របស់យើងបាទហើយបងប្អូនអាច log out បានហើយបងប្អូនអាចណែនាំមិត្តភ័ក្តិបន្ថែមទៀតប៉ុន្តែការណែនាំមិត្តភ័ក្តិហ្នឹងខ្ញុំមិនខ្ញុំអត់ច្បាស់ទេថាតើយើងបានប្រាក់លើកទឹកចិត្តឬអត់ណាប៉ុន្តែប្រហែលជាអត់បានទេណាហើយកន្លែង my test នេះបាទ my test នេះក៏អត់ទាន់មានដែរបាទហើយកន្លែងដែលបងប្អូនរកបាទរកលុយបានហ្នឹងគឺកន្លែង market ណា market នេះបាទនេះគឺកន្លែង market ហ្នឹងគឺកន្លែងដែលបងប្អូនអាចឆ្លើយនៅសំណួរបានហើយបន្ទាប់មក payment នេះគឺកន្លែងដែលបងប្អូនអាចទិញកាតទូរស័ព្ទឬក៏បងប្អូនអាចដកលុយតាមរយៈ Payoneer ណាបងប្អូនចុចនៅត្រង់ហ្នឹងទៅបាទនេះគឺពីរយ៉ាងនេះទី1គឺ mobile top up ហើយនឹងទី2គឺ Payoneer ណាបាទនឹងតលតែបងប្អូនមានលុយគ្រប់ទៅបងប្អូនអាចដកបានហើយហើយ Payoneer តលតែ20ដុល្លារឡើងទៅបានដកបានណាហើយបើការទូរស័ព្ទបងប្អូនអាច5ដុល្លារណាហើយកន្លែង setting នេះគឺជាកន្លែងដែលពាក់ព័ន្ធទៅនឹងទិន្នន័យឬក៏ពាក់ព័ន្ធទៅនឹងកន្លែងដែលមានបញ្ហាយ៉ាងម៉េចអីម៉េចណាបាទគឺកន្លែង setting ហ្នឹងឥឡូវគឺខ្ញុំសូមបង្ហាញកន្លែង marketing market នេះឲ្យសម្រាប់ឲ្យបងប្អូនអាចរកលុយបានអញ្ចឹងការឆ្លើយសំណួរឥឡូវខ្ញុំជ្រើសរើសមួយចុះគឺ health education បាទគឺការអប់រំពាក់ព័ន្ធទៅនឹងសុខភាពអញ្ចឹងបងប្អូនចុចនៅត្រង់ហ្នឹងមកបាទបន្ទាប់មកគឺបងប្អូនចុច start ណាចុច start ហើយបន្ទាប់មកគេនឹងដាក់សំណួរបាទនេះគឺជាសំណួរខាងលើគឺសំណួរហើយខាងក្រោមគឺចម្លើយអញ្ចឹងបងប្អូនអាចឆ្លើយបានណាទៅទូបីជាខុសក៏ដោយត្រូវក៏ដោយអញ្ចឹងបងប្អូនចុចទៅយើងអាចចុចចឹងមកវាទៅរហូតចឹងមកបាទយើងចង់មើលក៏បានយើងមិនចង់មើលក៏បានតែបើសិនជាបងប្អូនចង់បានចំណេះដឹងឲ្យកើនគឺបងប្អូនមើលតាមសំណួរនឹងមកហើយបងប្អូនឆ្លើយមកណាបាទនេះបើសិនជាបងប្អូនគ្មានពេលទេបងប្អូនអាចចេះតែចុចចឹងទៅបាទយើងចេះតែចុចចឹងមកបាទទោះបីជាត្រូវទៅនឹងស្ថានភាពខ្លះឬក៏ខុសខ្លះអីចឹងណាក្នុងករណីដែលបងប្អូនមិនចេះអង់គ្លេសឬក៏បងប្អូនចង់និយាយថាខ្ជិលមើលច្រើនអីចឹងណាបាទឥឡូវខ្ញុំឆ្លើយបានមួយហើយហើយឥឡូវបន្តមកទៀតណាបន្តមកទៀតមកបាទឆ្លើយទី2បាទទី2បងប្អូនចុចចឹងចេះតែចុចចឹងមកបាទហើយបន្តមកបងប្អូនចុចនិចចឹងមកកន្លែងណាដែលវាឲ្យយើងនិចបាទបងប្អូននិចមកហើយកន្លែងខ្លះគឺយើងចុចទៅវាទៅដោយស្វ័យប្រវត្តិតែម្ដងបាទនេះគឺខ្ញុំយើងចុចអញ្ចឹងឯងបាទហ្នឹងវាចេះតែទៅមុខរហូតបាទបន្ទាប់មកអាសំណួរចុងក្រោយគឺវាឲ្យយើង submit តែម្ដងអញ្ចឹងបងប្អូនចុច submit មកហើយចុច ok មួយទៀតមកគឺបានពីសំណួរហើយអញ្ចឹងយើងឆ្លើយទៅនឹងសំណួរនៅក្នុងកម្មវិធីហ្នឹងគឺបែបនឹងហើយខ្ញុំសង្ឃឹមថាបងប្អូនតន់ហើយណាបាទគឺមិនជាប្របាទេនៅក្នុងកម្មវិធីហ្នឹងបាទហើយវាពាក់ព័ន្ធទៅនឹងការសួរទូរស័ព្ទដៃហើយនឹងអ៊ីនធឺណិតអីចឹងមានសួរច្រើនណាបាទអញ្ចឹងបងប្អូនអាចឆ្លើយទៅនឹងសំណួរទាំងអស់ហ្នឹងទៅបាទហើយយើងនឹងទទួលបានលុយត្រឡប់មកវិញពីការឆ្លើយនឹងសំណួរហ្នឹងណាដោយយើងគ្រាន់តែចុចចុចលើចម្លើយទាំងអស់ហ្នឹងបាទទោះបីជាខុសក៏ដោយត្រូវក៏ដោយក៏បងប្អូននឹងទទួលបាននៅថវិកាដែរណាបាទដោយមួយសំណួរគឺបងប្អូនអាចទទួលបានដល់ទៅ3សេនបាទបន្ទាប់មកបងប្អូនចុចនិចមកបាទអញ្ចឹងយើងចេះតែចុចអញ្ចឹងមកបាទយើងចុចអញ្ចឹងទៅបងប្អូនលេងទៅគឺដឹងពីរបៀបក្នុងការលេងទៅស្រួលហើយអត់ប្របាកណាបាទនេះគ្រាន់តែជាការឆ្លើយនឹងសំណួរងាយងាយបងប្អូនអាចទទួលបាននៅថវិកាបាទបងប្អូនចុចនិចតទៀតមកបាទចុចអូខេអញ្ចឹងក្នុងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះចុះហើយខ្ញុំសង្ឃឹមថាបងប្អូននឹងតន់នៅពេលដែលខ្ញុំបានបង្ហាញប្រាប់ដល់បងប្អូនណាបាទហើយបើសិនជាមានចម្ងល់អីបងប្អូនអាច comment សួរបាននៅខាងក្រោមវីដេអូរបស់ខ្ញុំបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្្នេះចុះបាទយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតហើយសូមចុចនៅប៊ូតុង Subscribe និងចុចរកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីបន្ថែមទៀតពី channel របស់ខ្ញុំបាទបាទអញ្ចឹងបាយបាយជួបគ្នានៅវីដេអូក្រោយបាទ